សួស្តីបងប្អូនអរគ្នាឥឡូវនេះយើងនឹងដល់មេរៀនលំហាត់ Photoshop ដដែលបាទលំហាត់ Photoshop នៅត្រង់លំហាត់ទី6បាទដែលជាលំហាត់ចុងក្រោយតែមុននឹងចូលលំហាត់នេះខ្ញុំសូមណែនាំ tool ខ្លះដើម្បីឲ្យបងប្អូនបានស្គាល់បាទ tool ទី1ឈ្មោះហៅថា Quick Select Tool ប្រើសម្រាប់ select លើរូបភាពតាមពណ៌ដែលមានភាពឆាប់រហ័សនៅក្នុងការប្រើប្រាស់បាទ select ហើយយើងអាច copy ក៏បានធ្វើអ្វីក៏បានដែលមានភាពឆាប់រហ័ស tool ទី2មានឈ្មោះថា brush tool ប្រើសម្រាប់ផាត់ពណ៌លើរូបភាពតាមពណ៌ដែលយើងចង់បានបាទប៉ុន្តែក្នុងករណីលំហាត់ Disperson របស់យើងនេះគឺបំបែករូបមនុស្សឲ្យចេញជាលក្ខណៈខ្ចាត់ខ្ចាយគឺប្រើសម្រាប់ចាក់ពណ៌លើរូបភាពដែលយើងប្រើជាមួយនឹង layer mask បាទអញ្ចឹងបងប្អូននឹងបានឃើញបាទយើងមានការបដូរប្រើចាក់ពណ៌ដោយប្រើជាមួយនឹង white brush ហើយនឹង black brush បាទអញ្ចឹងបងប្អូននឹងបានឃើញឧទាហរណ៍ជាក់ស្ដែងនៅក្នុងលំហាត់នេះបាទបន្តទៀតគឺយើងក្នុងលំហាត់នេះគឺយើងត្រូវការជ្រើសរើសយកhard round បាទលើកយកភាពច្បាស់គឺកម្រិត181បាទនៅត្រង់កន្លែង brush បាទយើងនឹងឃើញនៅក្នុងពេលដែលយើងអនុវត្តលំហាត់tool មួយទៀតគឺឈ្មោះថា Paint Bucket Tool ប្រើសម្រាប់ចាក់ពណ៌លើរូបភាពដែលយើងតម្រូវការតាមពណ៌ដែលយើងចង់បានប៉ុន្តែក្នុងលំហាត់នេះយើងប្រើសម្រាប់ចាក់ពណ៌លើរូបភាពក្នុងលក្ខណៈ layer mask ដើម្បីលាក់រូបភាពមួយហ្នឹងហើយបង្កើត layer mask នៅត្រង់ចំណុច layer រូបភាពបាទនឹងក្លាយទៅជាពណ៌ខ្មៅឧបករណ៍មួយទៀតហៅថា option បាទ add mask layer មានន័យថា option នេះប្រើសម្រាប់ add mask layer នៅពេលណាដែលយើងចង់ mask layer ណាមួយគឺយើងប្រើ option នេះបាទមួយទៀតគឺសញ្ញាព្រួយនេះសំខាន់ណាស់បងប្អូននៅពេលណាដែលយើងចង់បដូរបាទនៅលើ foreground ហើយនិង background ក្នុងកម្មវិធី Photoshop យើងបដូរលក្ខណៈពីពណ៌ឧទាហរណ៍ពណ៌ខ្មៅនិងពណ៌សបាទបដូរលក្ខណៈពីពណ៌ជាគូបែបនេះគឺយើងគ្រាន់តែចុចសញ្ញាព្រួយទៅលើគឺបដូរមកពណ៌សចុចសញ្ញាព្រួយដដែលគឺបដូរមកជាពណ៌ខ្មៅម្ដងបាទមានន័យថាសខ្មៅឬក៏ខ្មៅសបាទដែលយើងប្រើសម្រាប់ចាក់ពណ៌ទៅលើរូបភាពរបស់យើងបាទឥឡូវកុំឲ្យខាត់ពេលបាទយើងចូលដល់លំហាត់របស់យើងបងប្អូនទាក់ទងទៅនឹងលំហាត់ Disperson មានន័យថាមនុស្សបែកចាក់ខ្ចាយបាទអញ្ចឹងនៅក្នុងលំហាត់របស់យើងបងប្អូននឹងឃើញបាទជាឧទាហរណ៍លទ្ធផលសម្រាប់របស់យើងបាទអញ្ចឹងយើងចាប់ផ្ដើមអនុវត្តអស់គ្នាដោយយើងចូលទៅក្នុងកម្មវិធី Photoshop ដដែលហើយយើងបើករូបភាព file របស់យើងបាទដែលលោកគ្រូបានភ្ជាប់ទៅឲ្យស្រេចតើនៅក្នុង folder មួយណាដោយយើងចុច file យក open បាទ open ហើយយើងនឹងរើសយកបាទថាតើរូបភាពរបស់យើងនៅ folder មួយណាអញ្ចឹងឧទាហរណ៍នៅក្នុង folder Disperson បាទអញ្ចឹងយើងជ្រើសរើសយករូបបរិសម្នាក់នេះបាទគឺបរិស running man បាទបរិសពាក់អាវខ្មៅខោក្បូរខ្មៅបែបនេះបាទរូបមួយណាក៏បានតែក្នុងលំហាត់របស់លោកគ្រូគឺតម្រូវឲ្យយើងយករូបនេះបាទហើយនេះគឺជាលទ្ធផលបាទលទ្ធផលដែលយើងធ្វើបានហើយគឺលក្ខណៈបែបនេះបាទគឺមានលក្ខណៈបែបនេះបាទលទ្ធផលបាទគឺបែបនេះបាទបែកចាក់ខ្ចាយបែបនេះបាទអញ្ចឹងយើងទៅអនុវត្តទាំងអស់គ្នាដោយយើងជ្រើសរើសយករូបបាទ Disperson មួយនេះគឺ running man ចុចឲ្យជាប់មកឆ្វេងឲ្យជាប់ហើយយើងយកពាក្យ open បាទអញ្ចឹង